យើងតាមនាំទឹកបងលើយើងទៅទៅសុខស្មានយើងខោសុខស្មានខ្ញុំរៀបសួរអ្នកគ្រូក្រោយខ្ញុំឈួរអីចេះមកមើលឆាតតំមើលស្រីហ្នឹងស្រីហ្នឹងឯកាតហ្នឹងមិនមែនកាតហ្នឹងហ្មងប្រឡំហ្នឹងគួរកាតរស់ពីប្រឡំហ្នឹងឈឺហ្នឹងណាហើយវាមើលមកគាត់ហ្នឹងកាតពីស៊ូមកឯកាតតែតំយើងទៅឃើញចាហើយតើវិញមកប៉ះចេញទៅវិញទៅស្អប់ហើយការស្គិនតាមតែតែទៅវិញប្រហែលទៅប៉ះខត់ទេណាប៉ះប៉ះចេញមើលទៅគូទៅដល់មកទៅចេះហើយអានេះក៏មិនបណ្ដាប់ដាក់ក្នុងហ្វាទេណាវាទុំទៅណាចាំចាយើងចាក់ចាក់ហើយទៅខំតែប៉ះតែនេះតែនេះខោចាំមកខ្ញុំទៅប្រឡងនេះអត់មានព្រោះហ្នឹងហើយចាំទៅណាយកមកប៉ាយល់ទេ
Tráng đấy rồi. Dây má mẹ cô này. Chết đó. Mẹ lùi mơ. Sao mình chưa làm mà ยังเป็นนักแสดงมุ่นจะบัดช่วย
សំសំស្ដាប់មិញវិញខាងដាក់មិញមកវិញទៅដាក់ស្វែងកត់ចូលស្ដាប់មួយ7 ទៅ 5 ដាក់ 5 ដាក់ចឹងទៅវិញ